ជាអាចារ្យខ្លាំងណាស់អង្គការ NASA ក្រុងនឹង Tower Test សារលបងយន្តហោះប្រភេទថ្មីមួយមានលបื้นលឿនជាងសម្លេងតែมันបង្កឲ្យមានរលកសម្ពិត្តខ ճ លសម្លេងរំខានដល់សហគមន៍ពលរដ្ឋនោះទេសវាកុមប្រិមတ်វិលមកកាន់នេតិព័រមៀនជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <coughs> ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិមတ်ពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មី អរបង admin standard នោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងដាញ់ទីភ្នាក់ងារអវកាសអាមេរិកឬហៅកថាណាសាបានប្រកាសកាលពីពេលថ្មីថ្មីនេះឲ្យដឹងថាខ្លួននឹងរៀបចំការធ្វើតេស្តសារល្បងលម្អ៊ុនយន្តហោះថ្មីមួយដែលមានកម្រិតលម្អ៊ុនលឿនជាងសម្លេងដោយមិនមាន ដុំរលកសម្ពាធខ្ចល់កើតឡើងដែលបង្កឲ្យប៉ះពាល់និងសម្លេងកងរំពើងខ្លាំងនៅក្នុងបរិយាកាសជាហេតុផលមួយបានធ្វើឲ្យបណ្ដាប្រទេសជាច្រើនបានធ្វើការអរិបត្បတ်ចំពោះការប្រាស្រ័យយន្តហោពាណិជ្ជកម្មណាដែលមានកម្រិតលម្អឿនលឿនជាងសម្លេងដែលសារតែវាបង្កឲ្យមានសម្លេងរំខានខ្លាំងដល់ការរស់នៅរបស់សហគមន៍ពលរដ្ឋបេសកកម្ម បាទ Quicks ឬក៏បាទ Quick Supersonic តេសរបស់អង្គការ NASA ខាងលើនេះបានធ្វើឡើងក្នុងគោលបំណងកាត់បន្ថយសំឡេងកងរំពងនឹងកើតឡើងនៅក្នុងវត្ថុមួយ Hover ដំណើរឆ្លងកាត់បរិយាកាសនៅក្នុងកម្រិតរបឿននិងបានដែលលឿនជាងសំឡេងមានលក្ខណៈធម្មជាតិមួយស្រដៀងគ្នាទៅនឹងសំឡេងនៃផ្នែកបន្ទូ ដើម្បីអាចឈានចូលទៅដល់យុគកសម័យថ្មីមួយដែលអនុញ្ញាតឲ្យមានការប្រើប្រាស់នូវប្រភេទយន្តហោះពាណិជ្ជកម្មលបឿនលឿនសម្រាប់ជាមធ្យោបាយដឹកជញ្ជូនបានចំណែកឯយន្តហោះដែលអង្គការ NASA ក្រុងនឹងប្រើប្រាស់នៅក្នុងការធ្វើតេស្តសាឡាបននោះគឺជាប្រភេទយន្តហោះ X59 បង្កើតឡើងដោយក្រុមហ៊ុនបច្ចេកវិទ្យាលំហអាកាស Lockheed Martin ត្រូវបានកេរាជនាឡើងជាផ្នែកមួយនៃគម្រោងហោះហើដោយមិនមានសម្លេងរំខានឬហៅថាឡាវប៊ុំបាហ្វ្លាំងនៅក្នុងកិច្ចខិតខំប្រឹងប្រែងអាចសម្រេចទៅតាមវត្ថុបំណងរបស់ខ្លួនខាងវិស្វកររបស់ក្រុមហ៊ុន Lockheed Martin បានរចនាតួយន្តហោះ X559 ដោយមានរាងស្រួចខ្លាំងនៅខាងមុខ ដើម្បីកាត់បន្ថយកម្រិតសម្ពាធខ្យល់ដែលនឹងត្រូវប៉ះទង្គិចជាមួយនឹងការហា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 សារល្បងនេះដែរគ្រូងនឹងត្រូវធ្វើឡើងនៅតាមតំបន់មួយចំនួនក្នុងទឹកដីសហរដ្ឋអាមេរិកនៅដើមឆ្នាំ2023កាលមុកដើម្បីវាតម្លៃអំពីកម្រិតនៃដុំរលកសម្ពាធខ្យល់អូសូនិចប៊ូមរួមនឹងសម្លេងរំខានដែលនឹងកើតមាន ក៏ដូចជាប្រតកម្មរបស់មហាជនទូទៅផងដែរយោងប្រភពពី NASA Yahoo បាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទយន្តហោះនេះគឺមើលតែឡូយខ្លាំងណាស់នៅប្រិយមិត្តបាទនេះជាយន្តហោះសម័យថ្មីរុស្ស៊ីកាន់តែយ៉ាប់តាមសហរដ្ឋអាមេរិកទៀតហើយបាទសហរដ្ឋអាមេរិកកំរောបញ្ចេញណាស់ប្រិយមិត្តណាបាទកំរောអួតណាស់ក៏មិនតែបើចាញ់ឲ្យមួយមកគឺខ្លាំង បាទតតូស្គន់បាទដូចយនហោះនេះអ៊ីចឹងអញ្ចឹងបាទហោះលបឿនលឿនជាងសម្លេងហ่าអត់មានរំខានសម្លេងរំខានទៀតបាទអញ្ចឹងបើសិនជាឧទាហរណ៍បើការវេយប្រហាទៀតចប់បាទអត់មានសម្លេងអីផងប្រិមတ်ណាបាទអត់មានសម្លេងអញ្ចឹងបងប្អូនទាំងអស់គ្នាតេតងបានតំណងព័ត៌មាននេះប្រិមတ်ចូលរੂមបញ្ចេញបានមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឹះលោះត្រូវខុស ដោយប្រកាសណាមួយនោះក៏សូមហាន់តេអភិទុជាចងក្រានមានစタンដាសូមជម្រាបលា